នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីមហាសេដ្ឋីប៉ាណាសូនិកតស៊ូពីអ្នកជួបតុកអយគេរហូតក្លាយជាមហាសេដ្ឋីដ៏ល្បីល្បាញម្នាក់និងបានបង្កើតក្រុមហ៊ុនប៉ាណាសូនិកខបរេសិនដែលមានអាយុកាល 600 ឆ្នាំបន្ទាប់គោនូស៊ូគីម៉ាស៊ូស៊ីតាដែលជាក្មេងរៀនចប់ត្រឹមថ្នាក់អនុវិទ្យាល័យនិងបានចាប់ផ្ដើមពីដើមទុនត្រឹម 100 យេនប៉ុណ្ណោះស្វាគមន៍មកកាន់ឆានែលសុខសេរីវិលដែលយើងនិយាយអំពីផ្នែកកំណត់អាជីវកម្មនិងចំណេះដឹងហិរញ្ញវត្ថុបើបងប្អូនចូលចិត្តចំណេះដឹងទាំងអស់នេះ សូមไลค์ហើយแชร์ទៅមនុស្សដែលអ្នកស្រឡាញ់ឬជួយ Subscribe ឲ្យដាក់សញ្ញាកណ្ដឹងដើម្បីកុំឲ្យខកខានការទស្សនាវីដេអូនៅក្រៅតើបងប្អូនធ្លាប់ស្គាល់ក្រុមហ៊ុនប៉ាណាសូនិកដែរទេបើធ្លាប់ស្គាល់ខមមិនថាយេសមកគោនូស៊ូគីម៉ាស៊ូស៊ីតាកើតនៅក្នុងឆ្នាំ1894នៅក្នុងភូមិកសិកម្មមួយកន្លែងនៃទីក្រុងវ៉ាកាយាម៉ា ដែលមានឪពុកជាម្ចាស់ដីកសិកម្មច្រើនជាងគេនៅតំបន់នោះធ្វើឲ្យក្មេងប្រុសដែលជាកូនពៅក្នុងចំណោមបងប្អូនប្រាំបីនាក់រូបនេះអាចរស់នៅបានយ៉ាងសុខស្រួលប៉ុន្តែជីវភាពដ៏ល្អនេះបានប្រែទៅជាអាក្រក់វិញនៅពេលដែលផលិតផលកសិកម្មត្រូវបានធ្លាក់ថ្លៃនៅក្នុងរយៈពេលយ៉ាងយូរជាហេតុធ្វើឲ្យគ្រួសារនេះបាត់បង់ទ្រព្យសម្បត្តិ ហើយត្រូវបង្ខំចិត្តចាក់ចេញពីដីតំបន់ដីកសិកម្មទៅរស់នៅផ្ទះតូចមួយនៅក្នុងទីក្រុងអាយុបាន9ឆ្នាំម៉ាស៊ូស៊ីតាទៀងមិនទាន់រៀនចប់អនុវិទ្យាល័យផងត្រូវទៅសុំការងារគេធ្វើជាអ្នកសម្អាតហាងនិងធ្វើជាអ្នកថែកូនរបស់ម្ចាស់ហាងនៅក្នុងហាងលក់អាហារមួយកន្លែងនៅទីក្រុងអូសាកាដោយទទួលបានប្រាក់5សេនប៉ុណ្ណោះក្នុងមួយថ្ងៃ ធ្វើការងារបានជិត1ឆ្នាំហាងនេះក៏ត្រូវបិទទ្វារធ្វើឲ្យក្មេងប្រុសរូបនេះត្រូវទៅស្វែងរកកន្លែងធ្វើការថ្មីទៀតដោយទៅធ្វើជាអ្នកលក់កង់នៅក្នុងហាងលក់កង់មួយកន្លែងដែលនាំចូលកង់ពីប្រទេសអង់គ្លេសធ្វើការអស់រយៈពេល5ឆ្នាំធ្វើឲ្យរូបគេរៀនសូត្រពីរបៀបលក់និងគ្រឿងផ្សេងៗរបស់កង់យ៉ាងច្រើនរូបគេបានដឹកចង់ចាក់ចេញទៅធ្វើការផ្សេង ប៉ុន្តែត្រូវបានឪពុករបស់គេណែនាំឲ្យធ្វើការនេះបន្តនិងរៀនជំនាញបន្ថែមដើម្បីឲ្យមានសមត្ថភាពក្លាយជាអ្នករកស៊ីដែលខ្លួនឯងបាននិងមានសមត្ថភាពគ្រប់គ្រាន់គ្រប់គ្រងបុគ្គលិកក្នុងឋានៈជាសហគ្រិនគោនូស៊ូគីម៉ាស៊ូស៊ីតាយល់ឃើញថាវិស័យអាកាសនីនឹងមានការរីកចម្រើននៅពេលខាងមុខព្រមទាំងអាចក្លាយជាផ្នែកមួយយ៉ាងសំខាន់ ដែលមនុស្សទូទៅមិនអាចខ្វះបានទើបអាយុ15ឆ្នាំរូបគេក៏សម្រេចចិត្តលាឈប់ពីការងារជាអ្នកលក់កង់ទៅសុំការងារនៅក្រុមហ៊ុនអូសាកាអេលិចត្រិកឡាយខំពានីក្រុមហ៊ុនអូសាកាអេលិចត្រិកឡាយខំពានីដែលលោកម៉ាស៊ូស៊ីតាធ្លាប់បានធ្វើការគណៈពេលដែលម៉ាស៊ូស៊ីតាធ្វើការនៅក្នុងក្រុមហ៊ុននេះរូបគេត្រូវបានបណ្ដុះបណ្ដាលលើជំនាញអគ្គិសនីនិងអេលិចត្រូនិក ហើយត្រូវបង្កើតក្រុមការងារធ្វើការសិក្សាលើគម្រោងបង្កើតនៅអ្វីដែលថ្មីថ្មីជានិច្ចក្នុងរដូវស្លឹកឈើជ្រុះឆ្នាំ 1915 ស្ថិតនៅក្នុងវ័យ 20 ឆ្នាំរូបគាត់ត្រូវបានគេណែនាំឲ្យស្គាល់នារីម្នាក់ឈ្មោះថាមូមេណូនិងបានរៀបការជាប្ដីប្រពន្ធនឹងគ្នាធ្វើការនៅក្នុងក្រុមហ៊ុនរហូតដល់អាយុ 22 ឆ្នាំរូបគេបានឡើងតំណែងថ្នាក់ជាប្រធានជាន់ខ្ពស់ ផ្នែកជំនាញបច្ចេកទេសនៅក្នុងក្រុមហ៊ុនប៉ុន្តែមិនយូរប៉ុន្មានរូបគាត់ក៏សម្រេចចិត្តលាឈប់ពីការងារដែលផ្ដល់ប្រាក់ខែយ៉ាងច្រើននេះទៅចាប់ផ្ដើមបង្កើតក្រុមហ៊ុនដែលជារបស់ខ្លួនឯងវិញដោយសារតែគាត់នឹកដល់សម្ដីរបស់ឪពុកបានណែនាំឲ្យខ្លាយជាឲ្យគេខ្លាយជាសហគ្រិននិងជាម្ចាស់ក្រុមហ៊ុនខ្លួនឯងជៀសវាងការធ្វើការឲ្យគេពេញមួយជីវិត នៅក្នុងឆ្នាំ1917ក្រុមហ៊ុនរបស់លោកក៏ចាប់កំណើតឡើងជាមួយនឹងដើមទុនដែលបានមកពីប្រាក់សន្សំចំនួន 700 យេន
ក្រុមហ៊ុនផ្ដោតទៅលើការលក់សម្ភារៈនិងបរិក្ខារអគ្គិសនីដែលមានក្រុមការងារចំនួន 3 រូបគឺលោក Kōnosuke Matsushita ប្អូនប្រុសប្រពន្ធរបស់លោកឈ្មោះថាតូស៊ី និងមិត្តរួមការងារក្នុងក្រុមហ៊ុន Osaka Electric Light Company ម្នាក់តែក្រោយមកមិត្តរួមការងារម្នាក់នោះបានចាកចោលពួកគេទៅរកទំនួនថ្មី ពីអ្នកប្តីប្រពន្ធជាមួយនឹងប្អូនថ្លៃបន្តការងារនេះມັນយូរប៉ុន្មានក្រុមហ៊ុននេះក៏ត្រូវប្រឈមមុខនឹងការដួលរលំជាបណ្ដាបណ្ដាទៀងដែលគ្មានសង្ឃឹមថានឹងអាចស្រោចស្រង់វិញបានប៉ុន្តែរឿងមិនគួរឲ្យជឿបានកើតឡើងដោយចំនួនអ្នកកម្មង់ទិញចានអ៊ីសឡុងសម្រាប់កង្ហាបានបន្តកើនឡើងដល់ទៅជិត 1,000 នៅមានលទ្ធភាពជួលផ្ទះពីរវែងដើម្បីបើកជាក្រុមហ៊ុនផ្លូវការដាក់ឈ្មោះថា Matsushita Electric Houseware Manufacturing Work ដែលក្រោយមកត្រូវបានបដូរមកជា Panasonic ក្រុមហ៊ុននេះរីកធំធាត់ជាបន្តបន្ទាប់ដោយសារតែការបង្កើតនូវអ្វីដែលថ្មីប្លែកទាក់ទាញនិងបានផ្ដល់នូវភាពងាយស្រួលដល់អ្នកប្រើប្រាស់រហូតធ្វើឲ្យក្រុមហ៊ុននេះអាចបង្កើតរោងចក្រ ដែលជារបស់ខ្លួនបាននៅក្នុងឆ្នាំ1612នឹងបន្តអភិវឌ្ឍរហូតក្លាយជាក្រុមហ៊ុនអេឡិចត្រូនិកនិងអគ្គិសនីធំជាងគេនៅក្នុងប្រទេសជប៉ុននិងល្បីល្បាញនៅទូទាំងពិភពលោកហើយការនៅឆ្នាំ2016កន្លងទៅនេះក្រុមហ៊ុននេះបានរកចំណូលប្រមាណជាង $68,000,000 1,689 តើបងប្អូនធ្លាប់ស្គាល់ក្រុមហ៊ុនប៉ាណាសនិចឬក៏ធ្លាប់បានឃើញធ្លាប់បានប្រើផលិតផលរបស់ប៉ាណាសនិចដែរទេ Complete comment នៅខាងក្រោមដើម្បីឲ្យខ្ញុំបានដឹងផងបើបងប្អូនយល់ថាវីដេអូនេះល្អមានប្រយោជន៍សូម Like Comment ហើយនិង Share ទៅមនុស្សដែលអ្នកស្រឡាញ់អរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូលើក្រោយ